ស្ដីអតិថិជនទាំងអស់គ្នាអូខេថ្ងៃនេះយើងជួបគ្នាជាមួយនឹងឈុតម៉ាសាស្បែកមុខណាសម្រាប់អតិថិជនដែលគាត់មានបញ្ហាស្បែកមុខរាងខ្មៅស្រអាប់មានមុនតូចតូចមុនកាប់សាច់មុនក្បាលខ្មៅអីហ្នឹងស្បែកមុខគាត់រាងជាំតិចតិចរាងអាចរួយតិចតិចរាងក្រហមស្ដើងរុនញើសរាងធំអីហ្នឹងអញ្ចឹងគឺយើងអាចប្រើប្រាស់ជាមួយនឹងឈុតនេះបានណាអើយសម្រាប់ឈុតនេះដែរឥឡូវគឺខ្ញុំអត់មាននៅក្នុង stock ទេខ្ញុំសូមបញ្ជាក់ឲ្យណាវាមាននៅក្នុង stock ចាប់ពីថ្ងៃទី17 18ទៅចា17 18 19ខ្ទង់3ថ្ងៃហ្នឹងណាអញ្ចឹងអត់អីទេចង់ដឹងព័ត៌មានច្បាស់គឺអាច inbox សួរអូនបានណាអូខេឥឡូវខ្ញុំនឹងប្រាប់ពីរបៀបប្រើតែម្ដងថាវាប្រើយ៉ាងម៉េចអើយនេះគឺជាទឹកទី1ទឹកទី1គឺជា scrub ណានេះវាជាលក្ខណៈដូច gel តែនៅខាងក្នុងវាមានលក្ខណៈគ្រាប់ល្អិតតូចតូចគឺជាគ្រាប់វីតាមីនសម្រាប់គ្រាប់ហ្នឹងដែរគឺជួយជំរុញកោសិកាស្បែករបស់យើងសម្រាប់អ្នកគាត់មានបញ្ហាស្បែករាងងាប់នៅលើស្បែកមុខរបស់យើងហ្នឹងរុនរោមគាត់រាងធំហើយស្បែកគាត់រាងមានស្នាមអីតិចតិចណាអញ្ចឹងទឹកទី1គឺល្អបំផុតអូខេឥឡូវខ្ញុំនឹងប្រើឲ្យគាត់មើលខ្ញុំនឹងប្រើឲ្យមើលទាំងអស់គ្នានេះណាយើងយកវាមកដាក់លើស្បែកមុខរបស់យើងមកបន្ទាប់មកយកទឹកបន្តិចម៉ាសាម៉ាសាវាហើយខ្ញុំដាក់ឈិតតិចអត់មានពពុះអីទេតែគ្រាន់ថាវាល្អល្អនៅលើមុខហើយអ្វីដែលសំខាន់គឺតិចមុខមែនតើតិចមុខមែនតើណាគឺតិចស្រួលមែនតើនេះយើងម៉ាសាវារៀងយូរតិចមកដើម្បីឲ្យវានឹងជំរុញអាស្កោសិកាស្បែកចាស់ចាស់របស់យើងនឹងស្បែកដែលងាប់នឹងហើយឲ្យវាជួយផ្ចិតរុនញើសរបស់យើងផងដែរសម្រាប់អ្នកគាត់មានបញ្ហារុនរោមរាងធំណាអូខេបន្ទាប់ពីយើងម៉ាសាអញ្ចឹងហើយយើងចូលទៅលាងមុខចេញអូខេបន្ទាប់ពីទឹកទី1រួចរាល់ហើយឥឡូវគឺយើងចូលបិទម៉ាសណាទី2គឺជាម៉ាស់អត់អីទេសម្រាប់អតិថិជនដែលគាត់order យកទៅខ្ញុំនឹងសរសេរលេខលើនឹងដើម្បីកុំឲ្យគាត់ច្រឡំណាលេខ1លេខ2លេខ3លេខ4អញ្ចឹងណាហ្នឹងហើយឲ្យទុករយៈពេល1 នាទីខ្ញុំនឹងសរសេរឲ្យបិទនៅលើគូតកំប៉ុងណាហ្នឹងហើយដើម្បីកុំឲ្យគាត់ច្រឡំអូខេអញ្ចឹងទឹកទី1រួចហើយឥឡូវគឺយើងចូលមកលាបម៉ាស់នេះគឺជាម៉ាស់ណាទឹកទី2លាបវាអញ្ចឹងមកហើយទុករយៈពេល15នាទីខ្លាំងក្អូបមែនតែនក្អូបខ្លាំងណាស់ម៉ាស់នេះដែរគឺជាម៉ាស់ទឹកសក់ណាទឹកសក់ផ្សំជាមួយនឹងទឹកឃ្មុំហើយនឹងយ៉ាអួរនេះអូខេបន្ទាប់ពីយើងលាបវាពេញមុខចឹងហើយយើងអើយគៀវាឲ្យសពពេញស្បែកមុខរបស់យើងហ្នឹងណាកុំឃើញកឡោតូចតូចបែបនេះណាគឺប្រើបានច្រើនដងមែនតែនប្រើបាន10ទៅ15ដងនេះចាអូខេយើងលាបវាចឹងមកទុករយៈពេល15នាទីអីសិនមកហើយចាំយើងទៅលាងទឹកចេញអូខេឥឡូវនេះដែរម៉ាស់គឺបានស្ងួតហើយអញ្ចឹងគឺយើងលាងទឹកចេញពេលដែលយើងលាងទឹកគឺយើងដាក់ទឹកមកលើស្បែកមុខរបស់យើងនឹងមកហើយយើងម៉ាសាវាមកណាហើយយើងលាងទឹកចេញទៅអូខេឥឡូវនេះដែរគឺខ្ញុំបានលាងម៉ាស់ចេញហើយយើងជូតវាឲ្យស្ងួតមកដើម្បីឲ្យចូលទឹកទី3ទឹកទី3គឺងាយស្រួលទេណាគឺយើងលាបជាមួយនឹងវីតាមីនបទាកតុយកពើនេះដែរគឺជាវីតាមីនទៀងទុយកពើនិយាយទៅវាមិនមែនតែជាបទុយវាមិនមែនជាវីតាមីនបទាកតុយកពើសុទ្ធទេវាមានលាយជាមួយនឹងរុក្ខជាតិផងដែរណានេះអានឹងយើងម៉ាសាវាមកហើយមិនបាច់ຕົកទេបន្ទាប់ពីយើងម៉ាសាហើយយើងលាងទឹកចេញតែម្ដងទៅអូចង់ប្រាប់ថាម៉ាស់ទី2មិញហ្នឹងណាពេលដែលយើងលាបហើយយើងមិនបាច់លាងទឹកចេញក៏បានដែរយើងយកកណាត់ជាលក្ខណៈសិល័យដាក់ទឹកគ្រឿងសាមសាមជូតជូតបៀកវាមកក៏បានដែរអូខេបន្ទាប់ពីយើងលាបវាអញ្ចឹងហើយឥឡូវយើងទៅលុបមុខចេញតែម្ដងទៅអូខេអ
នេះបន្ទាប់ពីយើងប្រើប្រាស់ជាមួយនឹងម៉ាស់ទឹកទី3ហើយឥឡូវគឺចូលម៉ាស់ចុងក្រោយម៉ាស់ចុងក្រោយហ្នឹងគឺអត្ថប្រយោជន៍វាល្អមែនតើណាល្អច្រើនមែនតើចង់ដឹងថាវាល្អអីខ្លះអាច inbox មកខ្ញុំបានណាឥឡូវគឺខ្ញុំលាបវាលើមុខរបស់ខ្ញុំមកញ៉េបន្ទាប់ពីបានអើយធ្វើម៉ាស់រយៈពេល3ទឹកហើយឃើញមុខរបស់ខ្ញុំរៀងផ្លែចេះមានអារម្មណ៍ថាវារៀងតុនរៀងសរៀងឡូងទៀតឥឡូវយើងលាបវាមកនេះម៉ាស់ហ្នឹងគឺបែបនេះណាទុកវាស្ងួតហើយយើងលាងទឹកចាញ់យើងកុំលាបច្រើនពេកណាមកម្ដងបានហើយមកយើងគិតថាវាអើយពេញមុខរបស់យើងហ្នឹងហើយម៉ាស់នេះយើងទុក30នាទីណាស្ងួតហើយបន្ទាប់មកយើងម៉ាស់សាទឹកចាញ់សម្រាប់មួយឈុតហ្នឹងគឺយើងអាចទុកក្នុងទូទឹកកកបានណាសម្រាប់អ្នកក៏មានទូទឹកកកឬមួយក៏មិនបាច់ទុកក្នុងទូទឹកកកក៏បានដែរមានអារម្មណ៍ថាតិចស្បែកមុខមែនតែនអូខេបន្ទាប់ពីយើងលាបហើយយើងទុករយៈពេល20ឬមួយក៏30នាទីណាទុកកាន់តែយូរកាន់តែល្អសម្រាប់ម៉ាស់ចុងក្រោយគេនេះណាចាមិញមិញនឹងភ្លេចប្រាប់ណាម៉ាស់ចុងក្រោយនេះពេលដែលយើងបិទហើយគឺហាមសោចណាចង់និយាយថាពេលដែលយើងបិទវានឹងអត់អីទេតែនៅពេលដែលវាចាប់ផ្ដើមស្ងួតហើយគឺហាមសោចនិយាយទៅវាលក្ខណៈដូចយើងលាបម៉ាស់ពងមាន់អញ្ចឹងគឺវាស្ងួតលើមុខយើងគឺវាចាប់ផ្ដើមបន្តឹងស្បែកមុខរបស់យើងតែម្ដងណាសម្រាប់អ្នកដែលគាត់មានបញ្ហាស្បែកមុខគាត់រៀងយាអីចឹងមិនយាខ្លាំងទេចង់និយាយថារៀងជ្រឹងជ្រួញណាអញ្ចឹងវាអាចជួយកាត់បន្ថយភាពជ្រឹងជ្រួញបាននេះគឺឡើងតឹងហ្មងអូខេទឹកចុងក្រោយឥឡូវនេះគឺខ្ញុំអាចគឺខ្ញុំបានលាងសម្អាតចេញហើយអូខេទាញកាមេរ៉ាមកជិតមុខតិចគឺខ្ញុំលាងសម្អាតចេញហើយមិនដែរនិយាយទៅសម្រាប់មួយឈុតហ្នឹងគឺធ្វើឲ្យមុខរបស់យើងហ្នឹងរៀងសភ្លឺថ្លាតែម្ដងណាសម្រាប់អ្នកដែលគាត់មានបញ្ហាស្បែកមុខអត់អីទេនិយាយទៅវាអត់ប្រើស្បែកមុខទេស្បែកមុខមិនក៏អាចប្រើបានដែរអូខេហើយសម្រាប់ការ order ដែរគឺ inbox morning ខ្ញុំណាអរគុណច្រើនបាយបាយ